កពីណាឃើញទេធ្ងន់ខ្លាំងណាស់ពាក្យប្អូនស្រីចូលមួយក្រុមដោយប្រើពាក្យថាមនុស្សប្រៃនាំគ្នាទៅហាត់ប្រាដោយទៅជិះជណ្ដើរយន្តក្នុងប្រលានយន្តហោះចាមិនដែរនេះលទ្ធផលចាញ់ហើយពេលដែលវាល្បីសុខសាយអញ្ចឹងទៅមិនល្អមុខណាស់ហែនាងល្អមុខណាស់នាងនាងឯងអស់នេះហោះណែចិនក៏យកទៅផ្សាយដែរណែចិនគេដាក់ថានារីមួយក្រុមស្លៀកសម្លៀកបំពាក់ប្រពៃណីខ្មែរទៅហាត់ប្រាណនៅក្នុងហាត់ប្រាណត្រូវបានអ្នកនិយមលើអ៊ីនធឺណិតរិះគន់យ៉ាងខ្លាំងគេនិយាយភាសាចិននេះណាទាំងថៃទាំងចិនពេលដែលគេផ្សាយចេញទៅលើបណ្ដាញសង្គមរបស់គេនោះគឺគេសរសេរជាភាសាជាតិសាសន៍របស់គេថៃគេសរសេរថៃទៅចិនគេសរសេរចិនទៅប៉ុន្តែខ្ញុំប្រែជាភាសាខ្មែរនោះឲ្យបងប្អូនបានស្ដាប់បានយល់ឃើញគេសើចចំអកអីពាក្យថាមនុស្សប្រៃវាធ្ងន់ណាស់ណាបានន័យថាជាមនុស្សដែលគ្មានការអប់រំអត់ស្គាល់ច្បាប់ទម្លាប់របស់អ្នកស្រុកយើងមើលមនុស្សប្រៃក៏ដែរបានចូលសាលារៀនមកពីណាឃើញទេធ្ងន់ខ្លាំងណាស់ពាក្យហ្នឹងយើងគួរឈឺហើយថាធ្វើអីចាំមិនបានគិតវាចូលតាមគ្នាណែដូចបងស្រីម្នាក់នោះគាត់ខមមិនថាទៅហាត់ប្រានយកតែប្រានទៅហាត់អត់យកខួរទៅហាត់ដែរណាគាត់និយាយហ្នឹងវាត្រូវទៅហាត់ប្រានយកតែប្រានទៅហាត់អត់យកខួរទៅហាត់ដែរណាពាក្យហ្នឹងណាដូចមួយនេះចឹងណាគេដាក់អក្សរថៃលើហ្នឹងហ្មងហើយគឺខ្ញុំបាន screen shot តាំងយប់មិញហត់ដឹងថាឥឡូវវាឡើង share ឡើង view ដល់ណាទេប្រជាជនគេហ្នឹងគឺគេសហការគ្នាណាពាក្យមួយឃ្លានេះគឺបានន័យថាខ្មែរខុសណាស់គេដឹងថាខុសហើយឯងខ្លួនឯងក៏ប្រភ្លើមិនដឹងថាខុសហើយនាងនេះវាខ្លាំងជាងគេអ្នកយកទង់ជាតិខ្មែរទៅឆ្នៃធ្វើអញ្ចឹងអាហ្នឹងបើចូលរួមកម្មវិធីថ្នាក់ជាតិថ្នាក់អន្តរជាតិអីគឺវាល្អប៉ុន្តែយកទៅធ្វើក្នុងរូបភាពបែបហ្នឹងណានាងឃើញគេកាត់តរូបភាពទង់ជាតិយើងចេញជាស្អីវិញហ៎ណាចេញជាស្អីវិញឥឡូវមើលអារូបទង់ជាតិយើងពួកអាថៃនេះវាយកទៅកាត់តដាក់លើគំនរសម្រាមអីចឹងទៅឃើញណាហើយវាដាក់រូបទង់ជាតិខ្មែរយើងនេះចាកន្លាប់ចុះក្រោមចាកពូអង្គរវត្តហ្នឹងវាដាំចុះក្រោមហើយវាបានន័យថាវាធ្លាក់ចុះហើយវាអស់ហើយខ្មែរហ្នឹងវាចប់ញ៉ៃហើយណាដោយសារទង្វើពួកមីនាងឯងប្រហែលមួយក្រុមធំនេះអញ្ចឹងបានទៅសាលាគ្រូប្រាប់ណាឲ្យរំលឹកពាក្យចាស់បុរាណដែលបានសល់ទុកថាសំដីសជាតិមីយាតសពូជអ្នកឃើញទេមីយាតរបស់នាងឯងនេះគឺវាសល់ដល់ពូជពងខ្មែរទាំងមូលណាអើហើយពាក្យស្លោកមួយទៀតនោះគឺថាវប្បធម៌រលត់ជាតិរលាយវប្បធម៌ពុនរាជាតិកាំងស្កានឃើញទេនេះនាងឯងកំពុងតែព្យាយាមធ្វើឲ្យរលត់រលាយវប្បធម៌ហើយអឺនេះហ៎មើលចរិតប្រជាជនគេផងនេះគេមានការខ្មាស់គេជំនួសយើងយ៉ាងខ្លាំងហើយមិនត្រឹមតែសារចំអកគេភ័យខ្លាចបរទេសជាតិសាសន៍ដតីយល់ច្រឡំថារូបភាពមនុស្សប្រៃទាំងអស់ហ្នឹងណាគឺជាជនជាតិរបស់គេគឺជាជនជាតិថៃគេខ្លាចបរទេសច្រឡំចឹងហើយគេដកស្រង់ប្រម៉ែប្រមូលរូបភាពទាំងអស់ហ្នឹងមកដាក់ logo ទង់ជាតិខ្មែរជាកំណត់សម្គាល់ដើម្បីកុំឲ្យជាតិសាសន៍ដតីយល់ច្រឡំថា